Radio Free Asia. បាទសូមជម្រាបសួរអស់លោកអ្នកនាងអ្នកស្ដាប់វិទ្យុអស៊ីសេរីជាទីមេត្រីនៅក្នុងរាត្រីនេះខ្ញុំបាទមកមនីរដ្ឋជាអ្នកសម្របសម្រួលនីតិវិទ្យាអ្នកស្ដាប់វិទ្យុអស៊ីសេរីសូមស្វាគមន៍ចំពោះអស់លោកអ្នកនាងនៅក្នុងរាត្រីនេះដោយបានជម្រាបជូនដល់លោកអ្នកស្ដាប់ហើយថាយើងនឹងពិភាក្សាជំវិញទៅនឹងប្រធានបទអំពីកត្តាដែលជំរុញឲ្យប្រជាពលរដ្ឋខ្មែរគោរពពិធីបុណ្យភ្ជុំបិណ្ឌហើយនៅក្នុងរាត្រីនេះកិច្ចពិភាក្សាស្ដីអំពីពិធីបុណ្យភ្ជុំបិណ្ឌគឺមានពាក្យខ្មែរកិត្តិយសពីព្រះអង្គដែលព្រះអង្គនឹងជួបរួមបកស្រាយទៅនឹងថាតើកត្តាអ្វីខ្លះដែលនាំឲ្យប្រជាពលរដ្ឋគោរពពិធីបុណ្យភ្ជុំបិណ្ឌនឹងហើយវាក៏ជាការផ្សារភ្ជាប់ផងដែរនៅក្នុងរាត្រីនេះគឺជារាត្រីចុងបញ្ចប់នៃពិធីបុណ្យភ្ជុំបិណ្ឌគឺជាថ្ងៃឆ្លងតែម្ដងហើយក្នុងបន្ទប់ផ្សាយរបស់វិទ្យុអេស៊ីសេរីនៅក្នុងរាត្រីនេះគឺមានប្រតិជនឈុនដួងហើយព្រះអង្គគង់នៅវត្តវេលវ័នព្រៃឫស្សីរាជធានីភ្នំពេញនិងប្រតិជនពេញពៅជាសាមណេរនិស្សិតបរិញ្ញាបត្រជាន់ខ្ពស់នៃសាកលវិទ្យាល័យបញ្ញាសាស្ត្រដែលព្រះអង្គគង់នៅវត្តបទុមវតីដែលព្រះអង្គទាំងពីរកំពុងមានវត្តមាននៅក្នុងបន្ទប់ផ្សាយទូបង្គំខ្ញុំកណាថ្វាយបង្គំព្រះអង្គទាំងពីរព្រះអង្គគណៈសាធុសម្រាប់ព្រះអង្គមុននឹងឈានដល់កិច្ចពិភាក្សានៅក្នុងរាត្រីនេះខ្ញុំបាទសូមជម្រាបជូនត្រួសត្រាសបន្តិចអំពីមូលហេតុអ្វីទៅដែលប្រជាពលរដ្ឋកម្ពុជាដោយច្បាប់បានកំណត់ឲ្យថាប្រមាណជា 95% ដែលគោរពជឿជាក់ព្រះពុទ្ធសាសនាគិតមកដល់ពេលនេះពុទ្ធសករាជនៃព្រះពុទ្ធសាសនាមានអាយុកាលជាង 2500 ឆ្នាំទៅហើយហើយពុទ្ធិការបស់ព្រះពុទ្ធនឹងគឺថាមានប្រមាណ 84,000 ប្រធមខណ្ឌដែលព្រះអង្គបានបន្សល់ទុកហើយក្រោយមកទៀតគឺថាអ្នកប្រាជ្ញបានតតនឹងបានចងក្រងទុកជាក្បួនច្បាប់ជាច្រើនណាស់ក្រោយព្រះពុទ្ធចូលបរិនិព្វានទៅនៅក្នុងនោះមាននិយាយអំពីបុណ្យបាបគុណទោសខុសនឹងត្រូវហើយចំពោះឪពុកម្ដាយឬគ្រូបាធ្យាយត្រូវបានកំណត់ថាគឺជាព្រះរស់នៃជនគ្រប់រូបជាពិសេសព្រះពុទ្ធវចនៈរបស់ព្រះពុទ្ធថែមទាំងបានសម្ដែងអំពីអានិសង្សចំពោះអ្នកធ្វើអំពើល្អទៀតផងប៉ុន្តែនៅក្នុងរាត្រីនេះដូចបានជម្រាបជូនដល់អស់លោកអ្នកស្ដាប់ហើយថាចំពោះព្រះពុទ្ធសាសនាគឺមានពិធីបុណ្យច្រើនណាស់មានបុណ្យភ្ជុំបិណ្ឌបុណ្យកឋិនបុណ្យផ្កាបុណ្យកតញ្ញូមានបុណ្យបច្ច័យ4ហើយមានបុណ្យជាច្រើនទៀតដែលស្ថិតក្នុងបច្ចុប្បន្នភាពនឹងគឺប្រជាពលរដ្ឋកម្ពុជាគ្រប់រូបមិនទាន់បំភ្លេចពីរឿងបុណ្យទាំងអស់នឹងទេហើយតែងគោរពភ្ជាប់ជានិច្ចក្នុងពេលបច្ចុប្បន្នប៉ុន្តែទិដ្ឋភាពនៅក្នុងរាត្រីនេះគឺនឹងពិភាក្សាជំវិញពិធីបុណ្យភ្ជុំបិណ្ឌហើយពិធីបុណ្យនឹងថាតើមានសាវតាយ៉ាងម៉េចហើយការគោរពជឿជាក់នឹងថាតើអាចនឹងផ្ដល់អានិសង្សប៉ុណ្ណាដល់អស់ប្រជាពលរដ្ឋដែលកំពុងគោរពជឿជាក់នៅព្រះពុទ្ធសាសនាគណៈមុននឹងឈានដល់កិច្ចចាប់ផ្ដើមខ្ញុំគណៈសូមប្រគល់ភារកិច្ចនេះជូនទៅដល់ប្រគេនទៅដល់ព្រះអង្គឈុនដួងជាបឋមព្រះអង្គអាចឲ្យនិយមន័យបន្តិចមើលថាតើអ្វីទៅដែលជាពិធីបុណ្យភ្ជុំបិណ្ឌគណៈសូមនិមន្តព្រះអង្គបើសូមចម្រើនពរចំពោះពុទ្ធបរិស័ទអ្នកស្ដាប់ទាំងអស់ចំពោះជាប់តេតិនជាមួយនឹងបុណ្យភ្ជុំបិណ្ឌព្រះពាក្យថាបុណ្យភ្ជុំបិណ្ឌដោយអត្តន័យគឺជាឈ្មោះពិធីបុណ្យរបស់ប្រជាពលរដ្ឋខ្មែរយើងបងគាត់ណានិយាយដោយខ្លីថាជាប្រវេណីរបស់ប្រជាពលរដ្ឋខ្មែរយើងអាហ្នឹងគឺនិយាយដោយខ្លីប៉ុន្តែជាប់តាក់ទងជាមួយនឹងប្រជាពលរដ្ឋខ្មែរយើងជាអ្នកកាន់ពុទ្ធសាសនាដូច្នេះការដែលត្រូវធ្វើបុណ្យភ្ជុំបិណ្ឌហ្នឹងគឺត្រូវធ្វើជាមួយនឹងអ្នកបួសនៅក្នុងព្រះសាសនាព្រោះយើងអ្នកកាន់ពុទ្ធសាសនាដូច្នេះអត្តន័យនៃបុណ្យភ្ជុំបិណ្ឌនឹងឯងគឺជាឈ្មោះនៃកម្មវិធីបុណ្យម្យ៉ាងដែលពុទ្ធបរិស័ទរៀបចំនៅអាហារបិណ្ឌបាតមានប្រការផ្សេងៗដើម្បីយកទៅប្រគេនឬក៏ជូនចំពោះអ្នកមានសិលក្នុងការឧទ្ទិសចំពោះ
nhiệt tới cá để thôi cá là kệ ra giá cần lo tới hai bộ xâm chấm lại bộ phần năng cứ nà phần năng mi mở ra ông bầu bình cứ nà bình bầu ra ông bị thi bôn chung bận nừng hai đôi mà đấy bàn chỉ riệp chom miền ca cọp nót cả đập pram thằng ngày vẫn cứ cái tham bận sân chỉ dương ai thôi lơ đập pram thằng ngày nâng tới bàn tí rồi thật thật trầm phần năng rồi miền ca cọp nót rồi bia mình chân tầm đó đi giờ mày cứ nà ពរជាបឋមទូវង្គំខ្ញុំគណៈសូមនមស្ការចំពោះគុណនៃបត្រៃរដ្ឋក៏ដូចជានមស្ការចំពោះសម្ដេចព្រះសង្ឃរាជសម្ដេចព្រះសង្ឃនាយកគណៈគុណចាស់គ្រប់ប្រងទូទាំងប្រជានិចកម្ពុជាជុំវិញនៅក្នុងវេទិកាវិទ្យុអស៊ីសេរីបានជ្រាបផងដែរនៅជុំវិញនៅក្នុងការកំណត់ថ្ងៃប៉ុណ្ណាការកំណត់ថ្ងៃរឿងបុណ្យ តើតើនៅក្នុងការបិណ្ឌខ្ញុំសួរថាហេតុអីបានចាំបាច់មានការកំណត់ដល់ទៅ15ថ្ងៃហើយធ្វើលើសឲ្យយ៉ាងម៉េចដែរវាជាធម្មតាកាលណាបើយើងនិយាយថាជាបុណ្យប្រពៃណីព្រះពុទ្ធសាសនាឬក៏បុណ្យប្រពៃណីរបស់ខ្មែរត្រូវតែមានការកំណត់ពេលត្រជាក់លាក់ក៏មិនអាចធ្វើថាឆ្នាំនេះ ចង់ ធ្វើថ្ងៃមួយរួចខែព្រះតបុត្រស្រាប់តែឆ្នាំក្រោយចង់លើកទៅចេញវិសាវិញមិនអាចបានមានន័យថាកាលណាបើទៅជាបុណ្យប្រពៃណីហើយគឺមានការកំណត់កាលបរិច្ឆេទមួយដែលសមគួរដើម្បីជាការព្រមព្រៀងគ្នានៅក្នុងការប្រតិបត្តិនៅក្នុងការប្រព្រឹត្តនឹងចម្រើនផងគឺថា30ថ្ងៃតែម្ដងມັນបានទេឬក៏យ៉ាងម៉េចបងចម្រើនពរចេះព្រោះនៅក្នុងសម័យពុទ្ធជាម្ចាស់តាំងពិតបុណ្យនេះសម័យពុទ្ធជាម្ចាស់អត់មានឈ្មោះថាកាន់បិណ្ឌទេនឹងតែសម័យដែលព្រះអង្គទ្រង់ធរមាននៅឡើយសម័យនោះគឺគេហៅថាសម័យកាលណាបោះប្រសងចូលវស្សាហើយគឺពុទ្ធបរិស័ទនឹងតែងបវារណាដោយបច្ច័យ 4 បវារណាដោយបច្ច័យ4នៅក្នុងការរបស់ប្រើប្រាស់តាំងពីចៃវរៈបច្ច័យបណ្ឌបត្តិបច្ច័យហើយសេនាសនៈបច្ច័យហើយនឹងគិលានភេសជ្ជៈបច្ច័យហ្នឹងគឺដើម្បីទំនុកបំរុងប្រសងនៅក្នុងរយៈពេល 3 ខែប៉ុន្តែ3ខែព្រោះថាសម័យកាលនោះយើងក៏មិនសូវជាដឹងច្បាស់ឬថាសម័យកាលនោះភ្លៀងយ៉ាងម៉េចនៅក្នុងស្រុកឥណ្ឌាយើងអត់សូវដឹងតែក៏ថានៅក្នុងគម្ពីរលោកសម្ដែងថា ជាការផ្ដល់នឹងអនុគ្រោះដល់ព្រះសង្ឃដែលលំបាកនៅក្នុងការធ្វើដំណើរបណ្ឌបាតអញ្ចឹងហើយគឺឧបាសកឧបាសិកានឹងបវារណាឲ្យគង់ចាំព្រះវស្សានៅក្នុងទីនោះ3ខែហើយគាត់ទំនុកបំរុងតែដល់ពេលនៅក្នុងពរិជានិច្ចកម្ពុជាយើងទម្រង់លំនាំនៃកម្មវិធីហ្នឹងគឺវាហាក់ដូចជាគេយកតាមនឹងដែរដោយសារតែមានការអនុគ្រោះចំពោះព្រះសង្ឃ ហើយមានការអនុគ្រោះចំពោះព្រះសង្ឃដែលរដូវការភ្លៀងក៏តែមិនបានធ្វើ3ខែទេនឹងដោយសារតែមានកត្តាច្រើនម្ល៉េះគឺយើងកំណត់ត្រឹមតែកាលៈខែហើយការធ្វើនោះវាមានហេតុប្រភេទទៅនៅក្នុងគោលបំណងច្រើនទៀតនៅក្នុងហ្នឹងបាទបានសេចក្តីថាក្នុងន័យហ្នឹងគឺសម្រាប់អ្នកគោរពព្រះពុទ្ធសាសនាដូចគ្នាបណ្ដាប្រទេសមួយចំនួនហ្នឹងមានការវិលាដូចគ្នាអញ្ចឹងឬក៏យ៉ាងម៉េចបងនៅក្នុងអធិស្ឋាន សុំចម្រើនពរបន្តិចដោយអាត្មាបានជម្រាបនឹងគឺតាមពិតទៅគឺបុណ្យភ្ជុំបិណ្ឌនឹងគឺជាប្រវេណីខ្មែរយើងទេប៉ុន្តែផ្សារភ្ជាប់ទៅនឹងពុទ្ធសាសនាលក្ខណៈពុទ្ធសាសនាព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីតេខេណានុបទានគណៈអញ្ចឹងណាដល់យើងធ្វើបុណ្ណឹងវាភ្ជាប់តេកតងជាមួយនឹងរឿងតេខេណានុបទានអញ្ចឹងទៅទើបទៅជា ប្រទេសយើងវាមានលក្ខណៈបុណ្យភ្ជុំបិណ្ឌប្លែកអំពីប្រទេសអ្នកកាន់ពុទ្ធសាសនាដទៃបងគណៈដូចជាប្រទេសថៃប្រទេសភូមាប្រទេសសេរីលង្កាអីអត់មានបុណ្យភ្ជុំបិណ្ឌដូចជាខ្មែរយើងទេគណៈសួរថាគេមានតេកណានុពទានទេថាមានក៏ប៉ុន្តែអត់មានបុណ្យភ្ជុំបិណ្ឌវិធីបុណ្យភ្ជុំបិណ្ឌហ្នឹងទេគណៈមកអំពីអីថាប្រពៃណីរបស់គេវាអត់មានប៉ុន្តែដែលផ្ដោតសំខាន់ណាស់អ្នកប្រាជ្ញដែលធ្វើបុណ្យភ្ជុំបិណ្ឌហ
ពពុះញាតិកាដែលបានធ្វើការលកិរិយាកន្លងទៅហ្នឹងគឺជាចំណែកមួយចំណែកមួយទៀតយើងដឹងស្រាប់ហើយគឺរដូវកាលនេះសម្បូរទៅដោយភ្លៀងអញ្ចឹងទៅក៏
riêng chăm chẳng hạn bên là bát đầm bay tầm nốc đầm bầm rong bờ sông chẳng tới có chia chấm này mùi pro lầm ba non ca thôi đầm ná trai tư đầm bay bên là bát nắng có chia chấm này mùi tiệt đại hai mùi tiệt cứ nẹp prai dương kết thả chia bờ giáo đào ca prom priêng khnề tu tiền bờ tết sầm ráp bờ chia chiết khmai tiền mùi chẳng dương trâu prom priêng khnề cầm nát ca thử bòn nằng ai ở miền chia độ bếp cao cầm nát ở bàn trầm trâu nắng à nắng coi chia chấm này mùi bàn tay áp tận đây đầy rùm á nè lô phát đo đầy rùm cứ ca prom priêng khnề nằng mùi đầm bay bị gió đào nẹt thử bòn nằng mùi nà mùi mà giang tết cứ đầm bay bị gió đào ca ở tư chấm bua phù phù nhiệt nằng mùi đói áp tận đây bầy giang nằng ai được chứ nè sờ rộp dịch ở đây máu tha nế cứ chia bảo vệ ní khám ai bàn tay bị sạp chướp tờ nâng phù phù sạch nà bò phù sạch nà bò ông trung tra xâm đài bí tệ khai nà nộp bà tiền nâng cứ xóm chấm ràn bò bà bàn nâng bò được chứ nè bà tam sạp ở vầy đẹp ông miền thật ị đi ca nâng bàn đây tha ប្រទេសដែលកាន់ពុទ្ធសាសនាប្រហែលនឹងកម្ពុជាដូចជាថៃដូចជាភូមាមានវត្តអារាមមានការគោរពមានប្រតិបត្តិធម៌អាយអញ្ចឹងប៉ុន្តែត្រង់ថារបៀបនៃពិធីបុណ្យភ្ជុំបិណ្ឌគឺអត់មានដូចកម្ពុជាទេបាទនេះថាក្នុងសម័យពុទ្ធកាលហ្នឹងមិនមានពិធីបុណ្យអញ្ចឹងដែរទីឬក៏យ៉ាងម៉េចបងថាសូមចម្រើនពរអញ្ចឹងដោយគុណម្ចាស់បានលើកឡើង ក្នុងសម័យពុទ្ធកាលគឺអត់មានកម្មវិធីបុណ្យភ្ជុំបិណ្ឌនឹងទេក៏ប៉ុន្តែសម័យនោះមានតំបន់ខ្លះគឺគេរៀបចំជារបៀបទំនុកបំរុងព្រះភិក្ខុសង្ឃទៅតាមលទ្ធភាពដែលគេអាចធ្វើបានហើយក្នុងសម័យនោះគេទំនុកបំរុងព្រះភិក្ខុសង្ឃហ្នឹងគឺប្រមាណជា3ខែកន្លែងខ្លះ kể tầm nốt bầm rong rồi hốt bay khai cầm miên buôn khai cầm miên rùa rồi đấu chai trên chữ bay á ná nó không xa máy bù rán hay xa mạp đàn đầy bà tê anh đi nâng vi rồi đấu chai trên chữ bay vì miên kìm hạ rồi đấu miên vạch xa nạ rồi đấu hay nâng miên hê môn tạ rồi đấu bà nây thà rồi đấu rồi nghe rồi đấu khát đáu nâng rồi đấu phliền được chứ này và xa nở rồi đấu nâng cư rồi đấu phliền đòi chả năng cư xa mà nạ nịa bu nó không bởi xa xa nâng trâu miên cách bỏ tị bát khu chôp chôn prang prang bộ bật bỏ tị bát chia xa mà nạ thô đại khuôn ban sạc xa rinh sốt đòi lọ nâng cư bỏ tị bát tờ tám ở vạt nâng ấy hay bột bò rì sát đòi chả năng cư tay anh ta tùm nục bùm rong lô khnông và xa nạ rật đầu nâng ai chưa rồi biết tùm nục bùm rong và chạy buôn chùm bùa lột năng cư đầm bòn khá hay đầm bòn khá tết lô cha mùa xa chìa bọc ở đây chẳng đài hay có lô trai tư bần ở bát ấy dô cả hai bần ở bát mong chinh châm chì vật xâm rạp lột hay có bộ bret nâu xa mà nạ thô ấy đài chẳng tử năng cư xâm rạp đàn đây ពុទ្ធភូមិសម័យពីបុរាណណាបងគណៈសូមចម្រើនពរគណៈអបគុណព្រះអង្គខ្ញុំគណៈវិលមកព្រះអង្គពេញពៅម្ដងព្រះអង្គគិតទៅក្នុងទិដ្ឋភាពបច្ចុប្បន្នមានរបៀបនៃការធ្វើបុណ្យនឹងពីដែលជាការកត់សម្គាល់ទី1គឺប្រជាពលរដ្ឋលោកយកចង្ហាន់និងតីយទានដតីទៀត តែប្រគិនផ្ទាល់នៅនឹងវត្តតែម្ដងអាស្រ័យទៅតាមពេលវេលាណាដែលពួកគេទំនេរប៉ុន្តែពីរឿងមួយទៀតដែលទិដ្ឋភាពហាក់ដូចជាពេញនិយមក្នុងពេលឥឡូវហ្នឹងគឺរឿងបោះបាយបិណ្ឌពេលព្រលឹមនៃផ្ទាល់ហ្នឹងគណៈបើគិតពីទិដ្ឋភាពពីរទាំងហ្នឹងព្រះអង្គយល់ឃើញថាតើទាំងពីរហ្នឹងណាមួយមានអានិសង្សច្រើនជាងឬក៏ថារបៀបធ្វើហ្នឹងវាវាត្រូវខាតយ៉ាងម៉េចចំណេញយ៉ាងម៉េចក្នុងរឿងហ្នឹងគណៈបង ចំណុចនៅក្នុងបញ្ហារឿងបោះបីបិណ្ឌហើយនឹងរឿងការដែលប្រគេនដោយផ្ទាល់បើយើងនិយាយដោយខ្លីអាត្មាអាចលើកឡើងថាការប្រគេនដោយផ្ទាល់គឺបានផលបានអានិសង្សច្រើនជាងហើយយើងសួរថាមូលហេតុអីអាត្មាលើកអំពីការធ្វើទានដោយផ្ទាល់ខ្លួនឯង ធម្មតាកាលណាបើយើងយកចង្ហាន់ទៅប្រគេនណាប្រគេនចំពោះភិក្ខុសង្ឃទី1លោកពូថាយើងមានអបច្ចាយនៈធម៌គឺណាអបច្ចាយនៈធម៌មានន័យថាធ្វើនៅសេចក្តីគោរពធ្វើនៅសេចក្តីគោរពទី1ធ្វើសេចក្តីគោរពនឹងទាំងខ្លួនឯង
ខ្លួនឯងនឹងធម្មតាទេព្រោះរឿងការដែលលុតជង្គង់ថ្វាយបង្គំចំពោះព្រះភិក្ខុសង្ឃនឹងគឺជាការបណ្ដោះគុណធម៌នឹងមានន័យថាជាការដាក់មានះចុះទៅថ្វាយបង្គំព្រះសង្ឃទៅថ្វាយបង្គំចំពោះប្រពុតរូបនឹងដោយសេចក្តីជ្រះថ្លាហើយបានលើករបស់នឹងឯងប្រគេនចំពោះព្រះសង្ឃនឹងប្រកបដោយអង្គនឹងព្រមមានន័យថាត្រឹមត្រូវទៅតាមហត្ថបទត្រឹមត្រូវទៅតាមព្រះវិន័យ នៅក្នុងចំណុចនឹងផងដែរចង់បញ្ជាក់ថាជាធម្មតាការដែលធ្វើមានន័យថាការដែលធ្វើដោយផ្ទាល់នឹងរមែងអាចដើម្បីញ៉ាំងចិត្តឲ្យជ្រះថ្លានឹងច្រើនជាងច្រើនជាងត្រង់ថាដៃរបស់ខ្លួនដែលកាន់ទៀនរបស់ខ្លួនហើយដើម្បីលើកមុននឹងប្រគេនព្រះសង្ឃនឹងក៏បង្អោនចិត្តរបស់ខ្លួននឹងដោយល្អដោយស្អាតប៉ុន្តែហើយបានធ្វើនៅទៀននឹងឯងប្រគេនចំពោះព្រះសង្ឃ អញ្ចឹងមានន័យថាទាំងខ្លួនគោរពចំពោះទៀនរបស់ខ្លួនផងដោយមិនបោះមែនទេក៏មានន័យថាប្រគេនហើយទីពីរគឺគោរពចំពោះបដិគ្គិហកៈទៀតអញ្ចឹងគឺរឿងការធ្វើទៀនមិនមែនអានិសង្សត្រឹមតែទៀនដែលគាត់ធ្វើទេក៏ប៉ុន្តែគឺសេចក្តីល្អដែលគាត់ធ្វើព្រមមកជាមួយនឹងទៀនគឺអបច្ចយនៈធម៌របស់គាត់ ណែអបច្ចយនៈធម៌គាត់ថាគោរពបដិបត្តិនៅក្នុងសេចក្តីល្អផ្សេងផ្សេងហើយយើងនិយាយថាចុះជុំវិញនៅក្នុងការបោះបាយបិណ្ឌការបោះបាយបិណ្ឌដែលអាត្មាអាចលើកថាមិនសូវជាបានផលឬក៏បានផលតិចបំផុតនោះដោយសារតែការធ្វើទៀនមានន័យថាអត់មានត្រឹមអត់ត្រឹមត្រូវទៅតាមព្រះវិន័យមានន័យថាអត់គោរពនៅក្នុងការធ្វើទៀនពេលខ្លះគាត់យកលបងនឹងទៅបោះ បោះតែម្ដងបោះគប់វិញពេលខ្លះទៅវាទៅជាបញ្ហាអញ្ចេះបញ្ហាត្រង់ថាកន្លែងខ្លះគាត់មិនយល់ដល់ពេលអញ្ចឹងគាត់ចេះទៅបោះទៅលើព្រះវិហារទៅលើសេនាសនៈរបស់ព្រះសង្ឃតែពេលអញ្ចឹងវាទៅជាធ្វើឲ្យកខ្វក់វាធ្វើឲ្យទៅប្រឡាក់អីអញ្ចឹងទៅក៏វាជារឿងមួយដែលមិនល្អដែរអញ្ចឹងហើយត្រឡប់មកវិញគឺចង់បញ្ជាក់ថាការដែលធ្វើទៀនជាមួយនឹងព្រះសង្ឃដោយផ្ទាល់ គឺរមែងបានផលច្រើនជាងការដែលដោយគ្រាន់តែទៅបោះបាយបិណ្ឌ